បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបាទទើបតែកាត់បានឡានលេខ C01EH300 បាទនេះគឺប្រភេទប៉ុង2ពណ៌សកំមៃបងប្អូនណាបាទឡាននេះនៅស្អាតសនំស៊ីនមកជុំតែម្ដងតានីជូនដល់ពុកម៉ែបងប្អូនដែររស់ឡានស្អាតលេខ C301 បងប្អូនអាចតាមដានវីដេអូនេះពី3នាទីមកបាទមើលឲ្យពេញចិត្ត80% ហើយចាំយើងមកមើលលំអិតដល់ឃ្លាំង 20% ទៀតប៉ិតជាមខំណោទេបងប្អូនផ្លាតលេខភ្នំពេញ 2AX546 គត់បងប្អូនណាបាទអញ្ចឹងយើងមើលសម្រស់វាមកជុំទេបងប្អូនបាទឯកសារគ្រប់ពុនផ្លូវឈៀកមកកផ្លេនេះបាទនិយាយរួមបងប្អូនទាំងគ្នាដែលគាត់មានបំណងជិះបាទយកទៅជិះលក្ខណៈគ្រួសារឬក៏ជិះធ្វើការចិត្តឆ្ងាយឡើងចុះតាមខេត្តបងប្អូនដែលស្រឡាញ់លេខ C300 ហ្នឹងគឺថាបងប្អូនយកមើលមួយនេះគឺតានាថាមិនខំណាស់ទេបងប្អូនឡានគ្រឿងក្នុងក្រៅស្អាតទឹកថ្នាំមកជុំសិនបាទតានាជូនប៉ដិតមេដាយជូនឡានអត់បុកប៉ះកតស្កោរពោះបាទហើយក៏ជូនដំណឹងបងប្អូនយើងដែលគាត់អ្នកធ្វើការឬក៏អ្នកលក់ដូរតិចតួចធ្វើការតូចធំជុំក្តីដែលគាត់អត់ទាន់មានលទ្ធភាពទិញដាច់ឬក៏ទិញលុយសុទ្ធ 100% បងប្អូនទាំងគ្នាអាចរំលោះបានបាទដោយងាយស្រួលបាទដោយសារឃ្លាំងយើងមានកັບចាការចាប់ដៃគូសហការមួយធនាគារដ៏ធំនៅក្នុងទីក្រុងភ្នំពេញណាអាចឲ្យបងប្អូនរំលោះបានរំលោះសុទ្ធ 100% ក៏បានរំលោះមានលុយចូលរួមខ្លះខ្លះក៏បានបាទហើយក្រៅនោះយើងមាន Reform ដល់តែ3គ្រឿងទើបចូលស្តុកថ្មីដែរបាទហើយវីដេអូក្រោយខ្ញុំនឹង Live Toyota Reform មាន0201បាទទើបតែមកដល់តគ្នាឥឡូវបងប្អូនទាំងគ្នាមើលលេខ C ពីផ្នែកខាងក្នុងឡាននេះបងប្អូនស្រោមពូកស្បែកគឺនៅស្អាតថ្មីបាទឡានម្ចាស់ដើមទី1គាត់ដែលគាត់ប្រើថែហើយយើងមើលផ្នែកតួខាងក្រោមវិញនេះបងប្អូនអត់មានពុកមានច្រេះមកតណក់ទេយករូបការថត Live ខ្ញុំគឺគោលបំណងឲ្យបងប្អូនអរគ្នាចំណេញពេលវេលាបានច្រើនគឺក្នុងការដែលស្វែងរកមើលឡានទាំងឡានអញ្ចឹងបងប្អូនមើលទៅតាមការថត Live ខ្លះខ្លះចូលភ្នែក 80% នោះបងប្អូនឡើងមកមើលលម្អិតដល់ឃ្លាំងទៀតគឺមិនខំណងទេហើយសម្រាប់ទីតាំងឡានយើងនៅភ្នំពេញបាទហើយលេខទូរស័ព្ទរបស់ខ្ញុំមាន3ខ្សែដាក់ក្រោមចំណងជើងឲ្យបងប្អូនណា Telegram ក៏មាន3ប្រព័ន្ធហ្នឹងដែរបងប្អូនណាបាទនេះពង2តែស្អាតខ្ចីមកបងប្អូនបាទក្រំឡែងតំណប់កង់សគួរអីគឺថាថ្មីស្អាតអត់មានពុកមានច្រេះធ្វើថ្នាំបាញ់ថ្នាំញ៉ៃញ៉ៃទេយីរួមឡានដែលម្ចាស់ដើមគាត់ប្រើតិចហើយថែមែនតើណាបាទអញ្ចឹងបងប្អូនអរគ្នាដែលគាត់ថាចង់បានឡានស្អាតមួយដងមួយហើយមកមើលមិនខាតជើងខាតសហុយលុយកាក់ក្នុងការធ្វើដំណើរបងប្អូនមើលប៉ណ្ណឹងចូលផ្នែកខ្ញុំធានាថាមិនខំណោទេហើយតម្លៃខ្ញុំដាក់សមរម្យទូថ្លៃបាទប្រហែលក្រោមទីផ្សារតិចតួចបងប្អូនណាបាទអញ្ចឹងឡានដែលស្អាតល្អគឺវាតម្លៃវាខុសគ្នាតិចតួចទៅតាមគុណភាពឡានអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនដែលគាត់ចង់ថាងរឡានស្អាតឡានពីរអ្នកជីមអ្នកប្រើផ្ទាល់ដែលគេលក់ដោះដូរសេរីខាតហើយទៀតណាបាទចឹងបងប្អូនយកទៅគឺมันចំណាយពេលវេលារៀបចំអីទៀតតបតៃទៀតទេបើយើងយកមកដល់នេះគឺវាស្អាតស្រាប់ទី1ហើយឡានយើងតំណាជូនថាអត់មានបុកមានប៉ះទេអញ្ចឹងបើចំណុចសំខាន់គឺយើងតំណាកន្លែងនឹងជូនបងប្អូនអរគ្នាឯកសារគ្រប់ឡានមូលអត់បុកអត់ប៉ះកាត់តស្ងោររូបពណ៌បាទអញ្ចឹងដោយការថតរបស់ខ្ញុំនេះគឺខ្ញុំលម្អិតពីចំណុចសំខាន់យកតែម្ដងណាបាទហើយសម្រាប់ការដែលបងរំលោះវិញគឺធនាគារយើងសិក្សាបានស្រួលឯកសារញញៗតាតៈចំបានស្បៃកុសាសបុតកំណត់3ធំធំហ្នឹងហើយបើអ្នករស់ស៊ីមើលតាមមុខរបរគាត់ជាក់ស្ដែងមើលកាយបត្រលក់ចាញ់ទាំងចូលអីចឹងផ្សេងផ្សេងតែបើអ្នកធ្វើការមើលប្រាក់ខែរបស់គាត់ចឹងតែបាទអញ្ចឹងការសិក្សារំលោះគឺដូចខ្ញុំនិយាយស្រួល
មែនតែនកុំឲ្យតែយើងខូច CVC បាទថាយើងចំណូលល្មមសំរុំគឺធានាគេគាត់ងាយសិក្សាឲ្យបងប្អូនអ្នកនៅផ្ទះជួលក៏រំលោះបានអ្នកនៅខេត្តជិតឆ្ងាយក៏រំលោះបានបាទអញ្ចឹងនេះបងប្អូនមើលដែលខ្ញុំថតនេះគឺអត់មានលក្ខលៀមលក្ខបាំងទេហើយក៏យើងចេញលិខិតផ្តិតមេដាយជូនបន្ថែមទៀតសម្រាប់ការបងរំលោះចឹងរំលោះបងប្អូនចង់បែបសុទ្ធ 100% ដោយមិនចាំបាច់មានលុយជ្រុំហ្នឹងក៏បានឬក៏បងប្អូនចង់មានលុយតិចតួចចូលរួមដូចជា 1,000 2,000 ឡើងទៅក៏បានដើម្បីឲ្យការបងកាន់តែតិចបាទអញ្ចឹងអត់បញ្ហាទេបងប្អូនខលទៅអ្នកទំនងមកលេខខ្ញុំ3ខ្សែដែលដាក់ក្រោមចំណងជើងវីដេអូនេះឬក៏ឆាតចូលមក Telegram មកខ្ញុំបាទ3ខ្សែហ្នឹងមាន Telegram ក៏ទាំងអស់ឬក៏ Facebook Page ឈ្មោះ logo ដូចនឹង Channel YouTube នឹងដែរបាទអញ្ចឹងបងប្អូនចុច Like Follow TikTok បាទដើម្បីទទួលបានវីដេអូថ្មីថ្មីឲ្យតែមានថ្មីថ្មីមកដល់ឃ្លាំងខ្ញុំជាមថត live review ដើម្បីឲ្យបងប្អូនពុកម៉ែទាំងអស់គ្នាគាត់មើលមានភាពងាយស្រួលក្នុងការស្វែងរកមើលឡានទិញឡានបាទផ្លាស់លេខ 2AX បងប្អូនណា546កត់បាទអញ្ចឹងធានាថាអ្នកដែលរកឡានស្អាត full option បាទប្រហែលពង2បងប្អូនណាពង2អញ្ចឹងបងប្អូនដែលនៅតាមស្រុកស្រែជនបទអីហ្នឹងគាត់ចូលចិត្តបាទជីបានគ្រប់ប្រភេទផ្លូវយ៉ាត់ផ្លូវអីក៏អត់ជាបញ្ហាដែរហើយយើងធានាថ្ពាល់ឆ្វេងស្ដាំអត់មានប៉ះមានបុកអត់មានបាញ់ឆ្នាំអីចូលទេបងប្អូនម៉ាស៊ីននៅស៊ីនសំណុំសំណុំដូចខ្ញុំបង្ហាញបងប្អូនយឺនេះបាទអញ្ចឹងគឺជាចំណុចធំដែលយើងធានាពីខ្លាំងទៅគឺធានាមុខក្រោយអត់បុកអត់ប៉ះកតស្ងារូបពណ៌បាទសំណុំស៊ីនយកតែម្ដងបងប្អូនណាបាទហើយខ្ញុំបងប្អូនអរគ្នាដែលមើលតាមដានហើយពេញចិត្តសូមតាក់តោមកណាបើបងប្អូនមានលុយលទ្ធភាពទិញលុយសុទ្ធទិញដាច់ក៏ទិញទៅបើបងប្អូនខ្ចាំងខ្ជិលចាំលុយគ្រប់ចាំទិញវាយឺតវាយូរខាតពេលវេលាបាទជិះធ្វើដំណើរឡើងចុះទៅធ្វើការដប់ប្រពន្ធកូនទៅចិត្តឆ្ងាយដើរលេងអីវាពិបាកអញ្ចឹងឲ្យរំលោះយកទៅបងប្អូនណាងាយស្រួលទេនៅផ្ទះជួលក៏រំលោះបានដែរអត់ចាំបាច់មានអ្នកតនីមានអីញ៉ៃញ៉ៃឲ្យតែយើងមានមុខរបរចំណូលសមរម្យបាទ Toyota Rav4 3គ្រឿងបងប្អូនអរគ្នាណា3គ្រឿងមាន02និង01 full option ប៉ុង1ណាបាទនេះ2គ្រឿងនេះខ្ញុំបាន live ឲ្យ02និង01ហើយវីដេអូក្រោយខ្ញុំនឹង live Toyota Rav4 02មួយនេះដែលទើបមកដល់ក្រោយគេហើយលេខ C 4702សកកម៉ៃបងប្អូនឡានស្អាតសនុំសិនមកជុំតែម្ដងបងប្អូនអញ្ចឹងវីដេអូនេះខ្ញុំផ្ដោតទៅលើលេខ C 01ផ្លាស់លេខ 2AX 546កត់មួយគ្រឿងនេះទេបាទអញ្ចឹងបងប្អូនស្រឡាញ់ចង់បានលេខ C ចង់ទិញដាច់ឬក៏រំលោះសតក្ដីតាក់តងមកមើលផ្ទាល់បន្ថែមទៀតទៅនាមមិនខំម្ដងទេបាទអរគុណច្រើនជួបគ្នាមកជុំវីដេអូក្រោយទៀតបាទបាយ